ដែលដឹកនាំសម្ដែងដោយនិកុយក្នុងរឿងដែលមានចំណងជើងថាដង្កូវចេញពីសាច់ដូចតទៅក្រាត់ឆោមស្អីកាត់ឆោមក្រាត់ឆោមក្រាត់ឆោក្រោមឆាត់ងោក្រោមឆាត់អីបាទហើយបងឯងតិចណាបងឯងពាក់មើលត្រូវអត់បើត្រូវបងយកម៉ែបងពាក់អើចឹងហ៎អឺហ្នឹងហ៎បងហើយបងឯងតិចឯងក៏តិចម៉ែស្អាតហ្មងអពាកណៃពាក់ចឹងទៅស្អាតហើយខ្ញុំពាក់ហ្នឹងឲ្យបងឯងឈរត្រឹមឃ្លាខ្ញុំហ្នឹងអើថាថាអាពេលនោះផ្សេងពេលនោះផ្សេងមកអ៊ូខ្ញុំយកទេអត់យកណងឲ្យយកទៅដោវិញទៅឲ្យពុនអាខ្មៅពាក់ខ្ញុំមានអនុសាវរីយ៍ឲ្យបងឯងណៃមានណាអូយបងហ៊ានយកឯងយកទៅបងអត់ទេអានឹងធំហ៎ម៉ែអើខ្ញុំមានអូកាឡាណាអូកាឡាអញសោមគ្នាណាឲ្យជឿរឹកជឿពីអាជឿពីអញដែរបានពាក់អញអូយស្អាតម៉េះសោមគ្នាណាអូយអាយើងពេចនោះហាក៏រញ៉េរញ៉ៃណាអូណាណាហ្នឹងមើលកូននោះនេះឯនៅស្ងៀមណាអញបាក់និយាយអាពីនេះណាអញលេងទៅអញមើលទៅណែអូណាបងឯងក៏ប្រាសឥឡូវបងក៏មានរង្វាន់ឲ្យអូនឯងដែរបងឯងមានរង្វាន់អីបងអត់មានអីច្រើនធំដុំម៉ានក៏អូនឯងបាត់ភ្នែកទៅណាអូយសង្ស័យជាណាស់ទៅហុងដាសំគ្នាណែគេអាចអត់អីស៊ីគ្នាហ្មងសំមកពេលមកពេលចុះម្នាក់នោះធំពេកណែអញឲ្យឯងអាចចង់ជឹងឲ្យបាត់អោយមកអញបែអាចរៃណាហេបាហើយនឹងធ្វើម៉េចយេយាជួយគាត់ឯងជួយគាត់មានសង្សារខ្ញុំនឹងចដូនមួយអញបកើតហេហើយចង់គួរឲ្យឲ្យឲ្យមើលឲ្យចឹងហ៎អេមកឆាអេឯងត្រូវដឹងថាក្មួយអញក្មួយអញក្មួយអញទៅជិះចដូនមួយអញណាអាចោមកខ្លាញ់ញ៉ាមកខ្លាញ់ញ៉ាហើយចេញឲ្យឆាប់មកអូបូបូបូណែណែណែអូអញនិយាយមកទៅចាំបាច់ជៀងមិនមែនរឿងស្នេហាកុយឯងទេណាយល់ទេគាត់ប្រាប់មែនស្នេហាកុយឯងទេណែពួកម៉ាក់ខ្ញុំយើងហ្នឹងបូអាមើលមានរឿងអីនេះស្អីគេហាមកឯងមើលកូនឯងមើលមើលកូនឯងមើលយ៉ាងម៉េចអាមានវាស្លៀកពាក់ចង់ស្អាតបាទព្រោះវាពូពូតែឈាមពូតែឈាមមានសាច់ថ្លៃអីអែបយកគ្រឿងអលង្ការមកទីនេះធ្វើអីមានការអីបងហុងដាគាត់ទិញឲ្យអូនតាឲ្យកូនតាស្អីអាហុងដាបាទពូពូសាច់ឈាមពូសាច់ឈាមមីងមីងសាច់ថ្លៃអើថៃនៅអានោះបានសក្តីថាវាមកស្រឡាញ់កូនអញហើយអាកុយអត់មានសក្តីទេគឺវាមកស្រឡាញ់មកបាទហើយឈ្មោះអាហុងដួយមែននេះណែខ្សែកោខ្សែកោអាហុងណាអូយនិយាយមិនឲ្យមានអាណាម៉ៃអូស្អីហើយចេះដឹងស្អីអាក្រិនហើយអញឲ្យមើលកូនរបស់អញអញអញនិយាយខុសខ្ញុំចេះតែបដៅពពោះថាអីបដៅអញអត់ទេខ្ញុំទៅវិញហ្នឹងវាគេជាអ៊ំឯងបាទខ្ញុំចាំមើលការខុសត្រូវអ៊ំឯងទៀតទៀតនេះហើយពុតជាស្រឡាញ់កូនអញនោះបាទហើយស្រឡាញ់មែនខ្ញុំហ៊ានស្បត់ខ្ញុំហ៊ានស្បត់អ៊ំខ្ញុំស្រឡាញ់កូនរបស់ឯងខ្លាំងណាស់បើមិនជឿខ្ញុំស្បត់ឲ្យងាត់ទាំងអានេះទៀតហើយមកងាប់អីអញអញដឹងចោលឯងជួយឯងហាបាទកូនក្រុមអញតែមកគ្រប់បាទហ៎បបទេបបខំឲ្យសាចាប់ពីឲ្យកូនសុំបីតែសុំឲ្យមួយអញមិនឲ្យវាលើកូនបងអាប្រកាយដៃធ្ងន់ម៉េះពូចាប់វាដាក់
គុកកពូមួយកំណាច់ខ្ញុំពេកនិយាយប្រាប់គេហ្នឹងក៏តុងរខោនដែរអ៊ុំបាទកូនតាកូនតាកាត់ចាពុកសុំសួរមកបាត់ថារវាងសងសាកូនឯងនិងឪពុកកូនឯងយកនរណាយកនរណាយកនរណាមិនក៏មានប្រសាអញ្ចឹងកាត់ពុកម៉ែជាអ្នកមានគុណអ្នកមកកាត់រវាងកូនអើល្អល្អទូពុកកុំសួរកូនអញ្ចឹងណែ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 ចុះបងបងអ៊ំឆ្លាច់ម៉ងតាអេម៉ែឪបកាមកណែអានេះអាឡូវកូនឯងរើសទៅណារវាងឪពុកម្ដាយរើសឲ្យច្បាស់រើសឯងនឹងមនុស្សប្រុសម្នាក់ហ្នឹងឯងអ្នកដតីដាច់ខាននេះឲ្យមានចំសាច់ឈាមសោះកូនឯងរើសយកអ្នកណាបុកម៉ែកូនកើតមកទៅតែមានស្នេហាតែគាត់អត់បុកម៉ែក៏មិនបានដែរត្រឹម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 តែមិនបានគាត់ក៏លឹកទឹកឲ្យងាប់អត់លឹកទឹកអូនកុំលោតចូលបងហងណាចាំអត់ខ្លៃលងទឹករែអូអូព្រិចតែនេះទឹកអូវាមកអូវាមកព្រាមពិតជាស្រឡាញ់គ្នាមែនបាទអូម៉ាឲ្យស្រឡាញ់កូនឯងមែនឡាញ់ឲ្យស្រឡាញ់មែនអត់ឡាញ់ឲ្យស្រឡាញ់ទៅបាទឥឡូវចេះណហើយចុះអូនអើយើងបានជួបគ្នាឯងម៉ែសុំទោសប្រពន្ធមិនចានេះម៉ែស្គាល់ដៃវាហ្នឹងចាប់មីតាបាទឥឡូវមិនអីទេដល់ឃើញថាកូនរបស់យើងវាស្រឡាញ់ដែរស្រឡាញ់ហើយវាមើលទៅក៏ស័ក្តិសមជាមួយកូនយើងណាបាទចូលឯងចេះជួយអញបកាក៏ប៉ុន្តែអញសុំហាមដាច់ខាតមិនអាចឲ្យប៉ះពាល់កូនរបស់អញបានទេចាំអញរើសវេលាណាកាឲ្យហែកបានប៉ះពាល់កូនអរគុណណាអ៊ំអរគុណត្រឹមត្រូវណាក្រុមឡងប្របីនេះខ្មែរយើងមិនបានទេមកមកមកអាឯងទៅមើលការខុសតាអើយបាទតំបុកធ្វើឯងមកវាយដៃស៊ីអប់មនុស្សស្មានថាគាត់មានកូនក្មុំស្រស់ស្អាតដែលក្មួយនោះចិត្តប្រកាយគាត់មើលមិនឃើញទៅមើលឃើញអាហុងដាទៅវិញអានេះប្រហែលវាមានមូលស្នេហ៍ត្រង់ណាឬទេឲ្យខ្ញុំគិតយ៉ាងណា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 ខ្ញុំត្រូវតែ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 អូអាយទៅបើអត់ខ្ញុំជួយអីជួយឯងអោបវាអោបវិញខ្ញុំដៃផោះណាប៉ះសាច់ខ្ញុំផងជួយអោបអអោបអចាំអោបតើតើតើអោបអផងឯងអោបអូនអូនភ័យណាអត់អោបអនោះឯងកាម្ដងទាំងពីរហើយអញព្រាឲ្យមានបទពិសោធន៍នៅឥឡូវដូចបងហុងណាណាចាអូនឯងក្រត់ចាឥឡូវពេលទៅបងពេលកាហើយញ៉េបងអីអត់ទេអូនបងឯងអោបមែនតើមិនអោបលេងលេងណាទៅអោបទៅអោបអូនឈឺណាឈឺធំផ្លែទៅអោបលេងលេងអត់ទេបានកូនមានទីងលូហើយម៉ែនឹងមកខាន់ណាមើលឥឡូវខោតឯងជឿបងអើយឯងធ្វើកាគេអោបហ្នឹងបងគ្រាន់តែបងឈ្នួលខ្លួនឯងទៅថាកុំកាន់ណៃខ្ញុំឈ្នួលក៏ដែរខ្ញុំមិនប្រកាន់ទេតែបងឯងពុកកាន់ណៃខ្ញុំជាមនុស្សស្រីឯងប្តីគេជាបលីផងហ៎ឯងបលីបលីទៅអញពេអឹមមានឯណាអត់នៅកំមុំហ្នឹងតែអូនឯងប្តីអូនឯងខ្មៅនឹងបងសរើសជាសោះគ្នាអាមើលមើលបងអកុយនេះអាប្រព្រៀនឯងទៅអុយងាយបងខាន់ម៉ណែបងខាន់បាទអូយឲ្យខ្ញុំទៅជួយមិនបើអានោះធំជាងខ្ញុំតែគាត់កំជឿបងទៅអត់ទេពួកម៉ាបងសោះនឹងហុងដាអត់ទេរឿងអីក៏បងព្រៀនវាដែរអញ្ចឹងហ្នឹងហើយបើប៉ុណ្ណឹងគេដឹងហើយបងឯងចូលចិត្តគាត់ឆ្លាញ់គាត់ឆ្លាញ់គាត់អនិតគាត់អញ្ចឹងហ្នឹងហើយអញ្ចឹងអរគុណណៃបងដែលបងឯងជួយឲ្យខ្ញុំទាំងពីរអ្នកបានគ្នាណាហ្នឹងហើយចាខ្ញុំបីខ្ញុំហូបប្រហុកខ្ញុំភ្លក់មុនវាដែរអញ្ចឹងចាឃើញអត់ចាចាបាច់គេយកទេចូលស្រួលជាងបាច់ចាំទៅខ្វាយខ្វល់រឿងចឹងចឹងទេដេកណាស្រាញ់គ្នារឿងរបស់គេឯងទេវថានេះទៅសឹកដេកមកហុងដាមកទេស្មៃស្មែមហ្នឹងហើយខ្ញុំទៅគេនោះហើយអត់ដេកអញផ្លាច់បាក់ចង់ដាលនោះនោះទឹកអាដេកឆ្លក់ប្រកាច់ឯងអុំទូឆ្នាំមិនបាច់ដែរមានអីទូឯងឈ្នះណាឯងទូឯងឈ្នះណាដែរអី
ដល់ដីផងសមុខមានអីយ៉ាងចាប់យកទៅអកណាហាហាដែរបងហងាអើយជួយបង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 ជួយខ្ញុំបងដាវអាកាធានាហៃលានៀមហៃលឿងអីលានៀមថៃថៃបងអាម៉ាញ់ហាគេចាំលានៀមហាគេចាំលានៀមជួយមកឲ្យមិនមើលចុះអូមអើយអូមចាំអីណាអូមចៅចៅចាំលានៀមអូមចៅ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 វាចាប់កូនអញបាទវាចាប់ទៅខាងណាស្អីគេស្អីគេស្អីគេលោឡាមឯងចៅចាប់កូនហើយចៅវាប្រាប់ថាវាទៅប៉យប៉ែតហើយចៅប៉យប៉ែតបាទហើយទៅស្ទាក់នៅអ្នកលឿងអ្នកលឿងទៅទៅវាទៅប៉យប៉ែតនោះតើអញស្គាល់ទៅព្រៃអ្នកលឿងវិញប៉ែតហ្នឹងក៏ចឹងដែរស្លន់ពេកតាមវាភ្លាមទៅខាងនោះទៅខាងប៉យប៉ែតវាទៅខាងណាទៅខាងណាមិញប៉យប៉ែតប៉យប៉ែតឆាំតាមវាហើយបញ្ញាទៅរកកូននោះអត់ទេឯងនេះអាចជាអញអញចង្រៃមើលមើលងាអូយនេះអូយអូយលែងអំទៅយ៉ាអាមុខកំណាច់អូលែងបងណាអូនកំភៃតោះឯងអារេវីស្តេរីយ៉ូអត់ទេអាយកូនលួយគេប៉ុណ្ណឹងភ័យនឹងបាក់សក់ម៉ែអាចច្រមក់ក្បាលកប៉ក់កប៉ៃសៀឲ្យប្រយោជន៍ជីវើយចូលអាកាន់ណាអាយកុំខ្លាចអាយចូលចូលវាលឿនអាយចាប់វាអញបត់ចាប់វាចាប់ឲ្យមិនចូលនេះអូនចូលមិនម៉ែអាយក៏ហ៊ានតាមខ្ញុំមិនស្គាល់កូនស្នេហ៍អមអញអាយចូលថោកដូចគ្នាទេហីអាណាថោកជាមួយហ្អែងអាកុយអាណាថោកជាមួយហ្អែងអាកុយបាទអញមិននឹកស្មានថាហ្អែងក្មួយរបស់អញបង្កើតហើយហ្អែងហ៊ានធ្វើយ៉ាងនេះហ៎ហ៎បាទអូបើសិនជាហ្អែងស្រឡាញ់កូនរបស់អញហ្អែងមិនប្រាប់អញអាកុយបងឯងក៏ចឹងដែរបងឯងក៏នឹកស្មានវាទេខ្ញុំស្មានវាអត់ដល់ហ្មងថ្ងៃមុននេះវាចាប់ដៃចាប់ជើងនេះក៏កំមុំខ្ញុំចាថ្ងៃមុននោះខ្ញុំទៅផ្សារបង្កុយមកចាប់ដៃចាប់ជើងខ្ញុំអញមិននឹកស្មានថាលង្កូវចេញពីសាច់ដោយហែងទេអាកុយបាទពូបើសិនជាដឹងថាហែងមានកំណត់ក្បត់ទាំងអញអានេះអញមូលកោហែងដូចចង្រិតញាត់ស្រែកដីហើយអាកុយពូអើយពូខ្ញុំសុំទោសមកខ្ញុំស្រឡាញ់ណែស្រឡាញ់យ៉ាងណាឥឡូវទៅយកទៅកន្លែងប៉ូលីយកទៅប៉ូលីស្រឡាញ់យ៉ាងណាក៏ឲ្យត្រូវធ្វើអញ្ចឹងណាអាកុយអញចាំហែងទុកហែងដូចកោបកើតអញឲ្យមនុស្សខ្លៅអញនេះបាទចាប់ពីថ្ងៃនេះទៅហែងចេញពីផ្ទះរបស់អញចាចេញពីផ្ទះហែងលែងរាប់អានជាសាច់ឈាមបន្តទទួលទស្សនាចានៃសាច់រឿងខ្លីដែលសម្ដែងដោយបងប្អូនក្រុមកំ pl ែងរបស់ចៅលោកតាចារឿងវិញបាទដូច្នេះសូមរីករាយតាមរយៈរឿងដែលមានចំណងជើងថាគ្មានទេថ្ងៃក្រោយដូចតទៅThank you.
យាយកំពូលឆ្លើយនេះឆ្លើយអត់ដែរចេះចូលរៀនសូត្រអីទេដឹងស្វាយតកតាពាក់តាអោសប្រូចនោះត្រូវខាងចាក់ខ្ចៅស៊ីផាត់អត់ខ្វល់សុំតលុយម៉ែសុំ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 ចូលក្លឹបអោកនោះរំបានគីគីលូនោះអត់ទៅខ្វល់ទៅរៀនសូត្រអីទេចឹងមិនថាដើរលេងមួយយ៉ាងដែរអាឃ្លៀចអាឃ្លៀចបានពីរនាក់អាឃ្លៀចនោះដើរដាច់ជប់រហូតនេះម៉ែឪមើលមកឆ្លោតណាស់ឆ្លោតណាស់ហាទៅរៀនហើយយ៉ាឆ្លើយហាទៅរៀនហ៎ហាណាអានេះអឺហៅអញអាអញថាផងនេះយ៉ាចាំសងសឹកវិញចុះអើងាយបានសងសឹកណាស់យ៉ានេះអោវាអាបានអោអោតអាអាយាយរឿងអញ្ចឹងអញនៅឃើញរឿងអើអញរឿងអើឯងមិនអូអញអើអញជឺអត់តែគោកាត់កាត់ខ្លោជឿតអលាក់ម៉ូតូចោលអើកាត់ខ្លោជឿតអីជឺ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 ដឹងឡានក្រុងមកពីណាណាឡានក្រុងមកពីណាមុខអើអើឯងពឹងឆ្លងខ្លោអញ្ចឹងឡានក្រុងមកដល់អើផាំងមុខខ្ទេចមកអូខ្ទេចទាំងមនុស្សខ្ទេចទាំងអាតេះទៀតចុះអើឯងងាប់បាត់ហើយចឹងអូអូណែឡើងនៅទៀតវាមិនដែលឡាឡើងក្រុងបុកកទេអើឯងម្លឹងម្លឹងអើទៅនៅទៀតមិនអើអញណាអើណាគេអើឯងអើអញវិញទៅអើអញវិញអញ្ចឹងកទេទីអើអញហ្នឹងចុះអើលឺភ្លឺភ្លឺភ្លឺអាឃ្លីតអញប្រាប់អាថ្ងៃប៉ុនអំទូកហ៎មើលអឺប៉ុនអំទូកអញនឹងស្រាប់ហើយអញដឹងតែឯងអើអញដៅតែឯងអញឆ្លើយហ្មងនេះចាត់ដល់ជួបពួកអាគ្នាពួកអាស្ទីវស្ទីវ10នាក់ចៃមិនរត់យឺរត់អីអាកូនប្រត់អោមទ្រូង5ម៉ាត់ឯទ្រុតអើឯងអញស្រាប់អញដេកខ្លះខ្លាណាឯងមកវាហក់មកវាយអញហ្មងហ៎អូវាហក់មកផាំងបាច់ក្បាលអូវាហក់ទៀតផាំងបាច់ក្បាលទៀតឯងបាច់កូនណាហ្នឹងអូវាអញមានហាក់បាច់កូនណាឯងអញម៉ែចែកឲ្យឯងវាហក់មកមួយទៀតផាំងបាច់តោទៀតបាច់បាច់ក្បាលទាំងអស់ហ៎បាច់ក្បាលវាទាំងអស់បាច់ក្បាលវាទាំងអស់ណាបាច់ក្បាលអង្កាចុះបាច់ក្បាលអញហ្នឹងវាវាយអញឲ្យគ្នា10នាក់អញឈ្នះតែឯងឈ្នះចុះយ៉ានេះអឺអួនណាអួនឆ្កែវាឆ្កែយ៉ានេះឌៀលអញណាឌៀលយ៉ានេះអញថាថាអើឆ្កែណាឌៀលអញចឹងចុះវាបានហេអាថ្ងៃមួយទៀតអញដកចាក់ចៅពួយគួយចាក់ចៅចាក់ចៅដឹងអាគេអ្ហ៎មកពាក់ម៉ាក់ពាក់មួកពាក់ម៉ាក់ពាក់មួកមកអង្គុយស៊ីមកអញហើយអញអត់ហៅវាណាវាមិនអត់វាជេរអញហ្មងអាជាប់គុកអញស៊ីដែរមើលអាអាយ៉ាចាំឲ្យមិនវាយវាអញវាយលោហើយមើលទៅទៀតអញចាំមើលសិនហើយតើតើជេរអញមួយម៉ាត់ទៀតអញវាយអាវាជេរទៀតអាលលីអញវាយហ្មងប៉ាំងកប៉ិនដល់ហ្នឹងអូអញមកគ្នាមកវាយអត់ខ្ទេចអាតើអញខឹងពាក់អញស្មោះចោលតែអានឹងចោចោមែនចុះអាចបើកមុខមើលបើកម៉ាស់មើលមានចោណាណាគេចោអើឯងហ្នឹងនេះដល់អើឯងអញអើឯងវិញអញវាយអើឯងតាដល់ម៉ោងទៅរៀនហ្នឹងហ៎ដល់ម៉ោងទៅរៀនហ៎ទៅរៀនអត់យកលុយទៅរៀនឯងបានអីចាយអានេះឈួតចឹងចាំថ្ងៃអញសិនឯងបានលុយចាក់ចាក់អើយឯងធ្វើឲ្យសភាពហ៎ធ្វើមិនឲ្យឲ្យគាត់កុំឲ្យចាប់អារម្មណ៍យើងសភាពសភាពណាណាធ្វើឲ្យសភាពអើយកូនមកណាតាំងតរៀននេះអ្ហាអ្នកម៉ែលោកពុកកូនខ្ញុំជម្រាបសួរអ្នកម៉ែណាជម្រាបសួរមិញជម្រាបសួរបងអូល្អហើយធ្វើឲ្យសភាពអ្នកម៉ែកូនគិតថាចង់សុំអ្វីខ្លះពីអ្នកម៉ែអូយព្រះហើយព្រះម្ដាយនេះផ្លេចឲ្យឆឹងថាកូននេះទៅសាលាហើយនេះថាវិការកូនយកទៅរៀននៅណាកូនណាអូយអស់កូនហើយអ្នកម៉ែអើល្អហើយកូនតិចទេអស់កូនអ្នកមីងអស់កូនល្អឈួយអូម៉ែវាយអាយនិយាយនេះពិតជាត្រង់ត្រូវហើយម៉ែវាអញឲ្យថាវិការទៅកូនទៅត
ើម្បីឲ្យកូនទៅបន្តការសិក្សានៅម៉ៃវាអរគុណហើយលោកពុកអញ្ចឹងកូនគិតថាលាទៅសាលាហើយណាអូវាអបអបអពុកអឺចំលៀបលាមិញចំលៀបលាម៉ែចំលៀបលាពុកអីកូនលាហើយណាខ្លាញ់មិនទាន់សាលាណាខ្លាញ់លាណាកូនកូនលាហើយខ្លាញ់មិនទាន់សាលាអើយកូនយើងសុភាពចឹងឯងហ៎ហើយយើងសំណាងអីហ៎អើយយើងរាល់ថ្ងៃយើងសំណាងណាបានកូនល្អដូចជាខ្ញុំនេះហើយបើបងប្អូនណាបានកូនមួយដូចជាដូចជាខ្ញុំដល់ថាម៉ែវាអើយដើរលឿនទេណោមេលឿនដល់លឿនហ្នឹងហេមេតាណាណានេះអ្នកអើយរត់ទៅស្រែដាក់ជីដាក់ជីស្រែតិចពូតាំងវិស្ទុងហើយនឹងលោះហើយតាន់បានដាក់ជីដាក់អីទេអូគិតថាអញ្ចែមិនសើមិញហ្នឹងណាសើមិញហ្នឹងណាទៅដកស្មៅហ្នឹងគិតនាំឪវាហ្នឹងទៅដាក់ជីប្រផ្លែតអីអីអ្នកឯងបានដាក់ជីដាក់អីហើយនៅមកក៏ផ្លែមកក៏ផ្លែពេពេគេហើយហើយនៅតែយើងអូចឹងម៉ែវាអើយអ្នកដាក់ហើយម៉ែវាចឹងនៅតែយើងទេតាន់បានដាក់ទៅបញ្ញាទៅដាក់អូថ្ងៃរៀនកណ្ដៅហើយអញ្ចឹងអ្នកអើយវាសណាយចាំមកវិញចាំឈានចូលលេងណាអ្នកបាទមកឯងឯងឃើញយើងដាក់ហើយនៅតែគាត់ទេអញ្ចឹងខ្ញុំភ្លេចក៏ឆឹងថាកូនយើងវាចង់ហូបឡំជូរសាច់គោអញ្ចឹងខ្ញុំក៏ទៅផ្សារសិនណាឯងហេឈប់ចាទៅផ្សារនឹងមកវិញទីងមកឯងមកខ្ញុំមកកូនថងផងអីចូលចិត្តឯងមកតាឯងបើអើឡង់ម៉េចឯធូធ្វើគេកាទៀហើយនៅញ៉ឹងហើយទៅហើយអ่ะហីហីញ៉ញ៉ធំហើយមកទងទី3ញ៉ញ៉ចៃទៅធន1ធន1អើអានធន1តែធូធូដាក់មកដាក់ឲ្យសល់1ហ្នឹងហ្មងណាធូធូចេះដាក់ថោ1ហ្មងអាធូដាក់ចេះថោ1តែម៉េចអានសួរមួយមើលអាម៉េចអានធំឡើងចង់ធ្វើអីគេខ្ញុំធំឡើងចង់ធ្វើអីគេនេះហ៎អីគេចង់ធ្វើអីអូគួយអូគួយអើភ្លេចគួយអាហ្នឹងឯងហីហីអេហីស្អីទៅធ្វើការអីអញ្ចឹងអីគ្នាចូលចិត្តណាដល់ពេលអវ៉ាន់មកស្រុកយើងអញ្ចឹងយើងឆៃឆេអាណាវាហួសដេឡេវាហួសអីហ្នឹងណាដល់ពេលទៅចូលមកស្រុកយើងវាខូចសុខភាពប្រជាពលរដ្ឋហ្នឹងឯងអាចធ្វើការដូចម៉េចឯងក៏ល្អដែរហើយចុះគ្នាចង់ធ្វើការអីដែរនេះយើងមែនចាយើចង់ធ្វើការអ្នកបើកឡានដូចសម្ញាំមកអូហើយស្អីទៅបើកឡានដូចសម្ញាំអូនធំមកដល់ជួយទៅធំមកណាធំមកណាហើយយ៉ាងមានអ្នកហៅសម្ញាំគេដាក់អមសងថាយើងរហូតញ៉ៃលុយណាលុយអីលុយអីហីហើយស្អុយអញស្អុយតែអញបិទមកអញនិយាយលេងឯណាគេធ្វើហ៊ានអស់លុយមកកណោទៅដឹកសម្ញាំមិនទេអានេះគ្នាចង់ធ្វើភីឡុតអីចាំថាភីឡុតឯអ្នកបោកយន្តហោះហ៎យកមុញនឹងហាយដឹងមកចុះគ្នាដីមមើលណាក្រែគ្នាមិនចឹងអាគ្នាអង្គុយចុងក្រែហ្នឹងតែពេលទៅគ្នាមមើលបោកចឹងហៃតាតើតាវិចតើយើងហ្នឹងអឺនេះហ្នឹងគាត់ថាចេះហៃកូនណាកូនឯងធ្វើអីហ្នឹងខ្ញុំបោកយន្តហោះទៅហើយខ្ញុំអញនិយាយចឹងណាអឺអញនិយាយចឹងមានណាហើយមើលដឹងមកចុះទៅគាត់ជួបទប់ទឹកហើយគាត់ចេះឆ្ងាយហៃកូនហ្នឹងថៃហ្នឹងបោកដាក់អញមកផ្ទិលហើយតែបោកយន្តហោះហ្នឹងអញឆ្លាញ់មែនតើអញឆ្លាញ់មែនតើអញឆ្លាញ់ណាស់តាបោកយន្តហោះហ្នឹងតែអាណាតក៏ទៅប្រហែលជាអញរៀនប៉ែតឯងមកទៅអឺចង់ធ្វើការបោកយន្តហោះធ្វើរៀនប៉ែតអត់ទេឈួតទេបានពីមុខណាអាយើងបោកយន្តហោះផងទៅយើងរៀនប៉ែតផងទៅតែពេលអ្នកជំងឺឈឺនៅលើយន្តហោះអីមិនបានយើងមើលថែឡើយអេចង់មិនយើងទេអើទៅយានលើហើយអេហើយចេះផឹកអីគួរចាអេមកវួស្អីផឹកមិនអីហ្នឹងចេះរាប់ក្លឹបអី
anh ở chơi đôi hạnh tế tư tư mười anh chắc sao chắc chắc hay si bà hát chlát nè chlát chừng riêng chừng ngày nè nè bà kê tư chắc chào si bà hát chlát kê mình tư riêng ở lôi tế tê nè gì đây chlát mắt chlát đằng khuôn ba tuân đằng trọc kê à à khá lê khá lê nhầm mơ nè nè si nè si bà hát chắc tuân trọc kê nè chưa tớ anh ở tớ tớ riêng tâm mấy ta lừ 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 dư bà vây chlát khuôn ba bố bênh tạ đôi tuân trọc kê dư bà bình tớ ọt Ơ, ê, chân Hả? Mà này xin mà Hả? Anh lưu chạy xa xa lạc cho anh ngó tới đây á Đây Hãy tới, tới Ôi, bố mua khía Khía, bà nhập tới riêng khi em tới tê Mặt đăng mạo vay Rõ tới tê Mặt đăng mạo vay Tới hơi Mì xa lạ Ê, chút Chúc bà lo bà nắng ấy lơ ở từ Sạch mai đăng mai vay Thôi tôi tìm mai vay bỏ ngay gió nắng á Chúc cái tuần rồi vớt à Chắc tuần rồi vớt mà Cô khó chạc cháu ta mùi khai nâng chlát tiếng phía xa chlát tiếng ạ rõ ràng mà anh chlát cho đó tiếng mà anh vay chắp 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 hay cho bùm bờ xa lá tiếng tương mai dương á cần mật tử dương phê phát môn tử lư bà lòng thư mai tử bà lòng thư mai thư mai thư mai anh tử cầm nít lộ cầm nít lộ anh thư lòng thư mai khá liên tử ừ ừ khá liên vậy anh là anh thư mai anh thấy anh tính quá anh thấy anh thấy thư bà lòng thư Anh bảo cứ anh đi là anh mày anh anh kinh nên lỡ ai nhưng mà tụi mày với anh thiệt mày anh đái nó tới tới mà alo lực rưu ai lực rưu mày anh mình không mày có lo đấy alo lực rưu bỏ chặt bỏ thân anh đừng tí à mồm tung tung đấy alo lực rưu alo cha lực rưu nà cái nắng À, nhóm mai ở chơm thì miệp xua Ồ, miệp xua là nè chai Nè ngay Nên ca ấy nóng à, Ngày nắng nhóm xong chú bắp ở chơm mà ngay về tự chạy chai Mên tí, tự bọn nửa mệt Ồ, vì tự bọn cả thân ở vía á, cả thân mình vía nơi là mệt Ồ, mày tí chẳng hả Chà, nè ngay xong chú bắp mà ngay phô nó lục rú Bát, mày tí là mình Chà, ô con lục rú, miệp lia mấy nhanh cho lắm quá thay để chạy cái cháu rồi chắc lắm tụi anh tê tư thảo và clean đâu ê ê ôi chạy mấy nhanh thế nào ọt tờ riêng mặt đăng mặt vầy lờ ọt đăng ngày nữa này chân tớ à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  Lô Mẹ Mày nó mua ở anh nữa Ô, mua ở ở chim nâng ấy Ờ Ở việc chim nâng Ở nó rưỡng à chua Ờ Alo Khi nhóm À chua Ở à khứ dết á Lúc có đủ Mạch đây ông Nâng ấy hay không mua anh nào nào vậy Nhóm lời giả là Ủa tên lúc rú Đó lúc rú Rú xa lên mẹ Bạn Hay không mua anh nào nào nơi xà lá lập ống anh quên đâu rồi hả rùa ta cái sao chọn luôn luôn á cái sáng sáng lục rú ở nhom sôm anh nhà đã pay to phong lục rú à kia chứ nghe mà bật mới như việc khâu cho liền ba đấy lục rú là cho bền mà chân ống biết đang làm mấy khâu cho liền mà chỉ hiền à lâu giờ tập bền đấy năng giờ tập bền đấy không mua ơi sao mà pay to sorry nè ba ấy đây lục ống chẳng ngay sao pay to lục rú phong nè biết đang làm mấy cái khâu cho liền pleem pleem ừ à đấy Này vậy chân ư ư ạ click đồ chè ăn lẻ nè. Rút bóng chua chắc. Ê ê ê ạ đi. Đâm nào chú phụ tật can cà thịt nó ruột bạm bơi chuồn. Phải cho con sợ bài chắc chân. Ờ. Con đâm nào thịt nó ruột. Ờ thật ruột. Ngang ngang đã mặc cao xanh nữa ngang nha ấy cho mát lỗ khó ấy nha bài xùm lo mà chơi bài xùm lo cho anh ai hãy chung ảnh như này chẳng chầm con mô chầm hốt chung cái gì nữa nè ngay Trời ơi,
អត់មើលជើងដៃសពួកទេនេះមិនសមជាអ្នកស្រីយំការមែនណាអាយញ៉ាំតតែសិនណាអូញ៉ាំហេកុំច្រឡំជាមួយខ្ញុំណាលោកបងឃើញតែធ្វើស្រែចំការរឿងហូបមិនតែកំឡាំងនៅមិលបើមិលអញ្ចឹងបានអីឲ្យកូនស៊ីបានអីឲ្យកូនរៀនសារតតែមកកែវសិនណាអូបាទអរគុណណាលោកបងអើយពងបែកញើកដៅសាច់ហងហ្នឹងណាហីស្រែចំការលោកបងឯងហ្នឹងមិនល្អអត់មានអីលោកបងអើយច្រឡំហ្នឹងវាថាល្អហ្មងធានាថាបានស្រូវហ្មងអើរត់ជ្រៅទៅនេះមករបស់ភ្លៀងទៅថាអូយអូយអំផោះអំស្័យជំរាបសួរអំអើមួយអើយលោកស្រីស្រីព្រះហើយមួយឯងមកពីសាលាយ៉ាចាអំហើយមួយឯងមានឃើញកូនអំអាចើមនឹងមកពីសាលាហ្នឹងខ្ញុំអត់ឃើញគាត់ទៅរៀនផងអំគាត់ចើមហើយនឹងឃ្លៀតហើយនឹងអានីឡាទៅចាក់ខ្ចៅបាត់ចាអាក្លៀតទៅរៀននេះចង់ចាក្លៀតអាក្លៀតកូនពូចាអាក្លៀតក៏ទៅរៀនដែរអញ្ចឹងអ៊ំខ្ញុំគិតជឿអ៊ំសិនហើយខ្ញុំឯងកូនយើងអរគុណណាស់ជួយតែបានប្រាប់អូអាក្លៀតអាក្លៀតចាំអញខំស៊ូតែបបាក់ដើម្បីឲ្យឯងរៀនខំឲ្យលុយវាទៅសាលារៀនអាក៏និយាយគិតសាលាអញខឹងតែមួយម្ដងក៏ដៅចិត្តហ៎សុភាពចាំមើលមកវិញឯងជម្រាបសួរម៉ែជម្រាបសួរអ្នកម៉ែជម្រាបសួរពូវិញពូអូហើយកូនអឺថៃហ្នឹងអ៊ំល្អហើយអាកូនសំឡប់ទៅមកពីណាកូនមកពីសិក្សាណាពូខ្ញុំមកពីរៀនណាកុំមកកុហកអូបងហេតុមិនេះអូដឹងច្បាស់ណាស់អាខ្ចៅមិនេះប្រាប់ពីមិនលឿនមិនេះភ្លាមហែកថាកូនឯងនឹងអត់ចូលសាលាទេហែងអាចចូលសាលាអាគេញ៉ៃខ្ញុំចូលតើគេចូលតើគេចូលរៀនដល់3នាក់អានឹងសារណាស់ណាខ្លួនឯងនៅផ្ទះអត់ដឹងហងកុំរកពាក្យដោះសាអូដឹងច្បាស់ណាស់កូនថាក្មួយឯងនៅអាក្លៀកនេះក៏អត់ចូលសាលាដែរតែគេប្រាប់មើលណាគេប្រាប់កុំបាច់គួរឈ្មោះហេចង់ដឹងអ្នកប្រាប់បាទណាឯងនេះអូតេសួរគ្រូឡើអូឯតេទៅកុំចូលទេអូតេទៅតេអូអាចចេះត្រៀមឯងទូរស័ព្ទមានទូរស័ព្ទណាចាំស្ដាប់អូបោះទីខើឲ្យស្ដាប់ទៀតណាទីខើទីខើទីខើឡបងចេះនិយាយខ្ញុំស្ដាប់ដែររបស់ពួកឯងកុំមកឯងអាយ៉ាច្បាស់ទីខើខ្ញុំស្ដាប់ហេតុការវាចង់ដឹងកូនយើងល្អសោះអាឡូមៀបសួរលោកគ្រូបាទមៀបសួរណាគេនងខ្ញុំអាវូចទៅអាចើមអូលោកអោមៀបសួរមកដែរខ្ញុំយកមកលាយដែរលោកគ្រូអាចើមទៅវត្តទៅប៉ុននៅខេត្តនោះសបាយអត់អំដល់ណាយខ្ញុំអត់មានបានទៅវត្តហងហ្នឹងហឹមគ្រូទៅណាគេគេអ្នកឆែតទេសុំច្បាប់ហ៎ខ្ញុំមកបានទៅគ្រូចឹងណាគេទេអូចឹងខ្ញុំសុំទូលលោកគ្រូខ្ញុំសុំទូលលោកគ្រូជម្រាបលាលោកគ្រូបាទអត់អីទេអ៊ំចឹងអាចើវាអត់ទៅចូលសាលាទេអត់ទេមិញមិញថាម៉េចបងមិញថាម៉េចបងមិញមិញគ្រូថាម៉េចអាចើមិនអាក្លៀកវាអត់ចូលសាលាទេអាចើអាចើបាយអីហ្នឹងអើយអើយអស់ហើយទៅរៀនម៉ែឯងមកចូលសាលាណែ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 នេះសុំធ្វើអំបងសានេះចាំបីណែធ្វើហិងសាលោកគ្រូគ្រូអ្នកណាទេកុហកគ្រូអត់ចូលសាលានេះឡានេះនេះឡាទេកុហកគ្រូអេហេងទៅអីនេះហេងណាអីទេទៅណាអីធ្វើម៉េចអីមិនឆែកទេយ៉ាម៉ៃឆែកណាអីម៉ៃអញហាមីអីមិនឆែកណាហេងអញធ្វើម៉េចហេងណាទៀតចាំធ្វើអីនោះវាហៅវាហៅខ្ញុំធ្វើអំឯងតាហៃនេះឡាវាហៅខ្ញុំធ្វើអូអាឃ្លៀចឃើញទេកូនអូយអីណែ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 អ្នកនេះដូចកំមុំអញ្ចឹងប៉ះទេញបានណែខ្ញុំប្រាប់អ្នកឯងកូនកូននៅតូចតូចណាមែនតែខុសកូនអ្នកឯងទេកូនខ្ញុំមកលេងនេះក៏វាខុសដែរម៉ែណែមកកូនពួកប្រាប់ណាចាប់ពីថ្ងៃនេះទៅលេងដើរលេងកូនទាំងអស់គ្នាកុំប្រឹងរៀនសូត្រណាកូនបាទពួកហើយបើកូនគិតតែកុហកកូនគិតតែអត់ចូលរៀនសាលាអញ្ចឹងទៅថ្ងៃក្រោយមានរឿងមានអីធំដុំគេលែងជឿកូនឯងហើយចឹងទេកូនឯងត្រូវខំរៀនទាំងអស់គ្នាដើម្បីកូនឯងទៅមុខទៅចាំពុកម្ដងចឹងពុកម៉ែពូមីងខ្ញុំសុំទោសម៉ែពុក
ឲ្យ កូន ធ្វើ កោស ហើយ ចឹង ចាប់ ពី ថ្ងៃ នេះ ត ទៅ កូន នឹង ខំ ប្រឹង រៀន សូត្រ មិន ធ្វើ ឲ្យ ពុក ម៉ែ បាក់ ចិត្ត ទៀត ទេ ល្អ ហើយ ចឹង ថា បង ប្រុស បង ស្រី ដែល កំពុង តែ សិក្សា ប្រឹង រៀន សូត្រ ទាំង អស់ គ្នា កុំ ធ្វើ ដូច ខ្ញុំ ឲ្យ សោះ កុមារ ជា ទំពាំង ស្នង ឫស្សី បាទ ពុក ចឹង មិន ថា ខ្ញុំ កែ ខ្លួន ចាប់ ពី ថ្ងៃ នេះ ត ទៅ ខ្ញុំ នឹង ប្រឹង រៀន សូត្រ ឲ្យ បាន ចេះ ចំណេះ វិជ្ជា ធំ ឡើង មាន ការ ងារ ធំ ដុំ មិន ចាំ ពុក ម៉ែ វិញ អរគុណ ខ្លាំង អរគុណ ខ្លាំង ឬ បដៅ វិញ ហ៎ បាទ អរគុណ រង រូប ខ្លាំង ចុះ សំឡត់ ចុះ តែ ប៉ុណ្ណេះ បើ មាន ក៏ ឆ្លង ខាង ណា ក៏ សូម ខាន់ ថា អីទៅ បាទ អរគុណ ច្រើន សូម អី ឡៅ បង ប្រហត់ ប្រស្កល់ ជាតិ ប្រា